តើបងប្អូនមាននៅចាំបានដែរទេថាខ្ញុំបានធ្លាប់លើកថារដ្ឋាភិបាលឬក៏ប្រជាពលរដ្ឋខ្មែរបើចង់ឲ្យអាចចាប់លោកសំរងស៊ីបានវាតល់តែដាក់បន្ទុកចោតប្រកាន់កាត់ទោសឲ្យលោកសំរងស៊ីមានទោសកម្រិតព្រហ្មទណ្ឌក្បត់ជាតិនោះយើងអាចធ្វើបច្ច័យប័ណ្ណទៅប៉ូលីសអន្តរពលប្រែជាខ្មែរមកថាប៉ូលីសអន្តរជាតិដើម្បីឲ្យគេចាប់បញ្ជូនខ្លួនលោកសំរងស៊ីមកទទួលទោសនៅគុកព្រៃសរតើបងប្អូនមានចាំថាអង្គព្រះប្រាជ្ញរបស់យើងបានធ្លាប់លើករឿងនេះដែរឬទេបើចាំសូមជួយខមមិនថាអូខេចាំបានតើពូសវណ្ណធ្លាប់លើកតើរឿងហ្នឹងហើយលើកក៏មិនមែនលើកតែម្ដងពីរដែរលើកច្រើនដងហើយមែនតែអត់មែនតែអត់អោបើអ្វីដែលខ្ញុំមិនភ្លេចទេគឺខ្ញុំបាននិយាយមែនឥឡូវនេះរឿងនេះបានមកដល់ហើយដោយការរំពឹងទុករបស់យើងអញ្ចឹងហើយបានជាមានអ្នកនយោបាយមួយចំនួនចេះតែឆ្ងល់ថាចោះមាត់អាតាសវណ្ណស្អីគេនឹងស៊ីអំបិលប្រហុកឲ្យតើវានិយាយកន្លែងណាចេញមកកន្លែងហ្នឹងហ្មងខ្លោចហ្មងលើករឿងអីគឺថាមកហ្នឹងហ្មងបឹបដូចចេះទីអីអញ្ចឹងតែទេអត់ចេះទីអីផងអាវិញ្ញាណទី6របស់ខ្ញុំហ្នឹងវាឲ្យមើលឃើញហ្នឹងហ្មងឃើញពីរឿងអនាគតកាលខ្លីវាថាអត់ទេបន្ទាត់ហ្នឹងវាត្រូវតែដើរទៅអញ្ចឹងហ្មងខ្ញុំក៏មិនដឹងបញ្យលបងប្អូនយ៉ាងម៉េចសំបីតែខ្លួនខ្ញុំនឹងក៏ខ្ញុំឆ្ងល់ខ្លួនឯងដែរហេតុអីបានជានៅសុកសុកទៅលើករឿងហ្នឹងឥឡូវនេះកងទ័ពកំពុងតែផ្ដុំគ្នាដាក់ពាក្យបណ្ដឹងដឹងលោកសំរងស៊ីពីបាត់ក្បត់ជាតិមែនអត់មានប្រិយមិត្តណាដឹងថាកងទ័ពម្ដងនេះកងទ័ពផ្ដឹងពីមុនណាលោកកឹមសុខាធម្មតាគណៈបកទូចពីរប្រឡងឥឡូវនេះអត់ទេណាកងទ័ពទូទាំងប្រទេសដាក់ពាក្យដឹងលោកសំរងស៊ីប្តឹងមកហើយសួរថាប្តឹងមូលហេតុមកពីអីការពិតលោកសំរងស៊ីនឹងវាសំនឹងប្តឹងនឹងខ្ញុំបានលើករួចហើយនេះអាវីដេអូនេះបងប្អូននេះចាំស្ដាប់មើលនេះផ្លែឈើវាទុកនេះវាស្ទើរតែប្រកិនស៊ីហុយតែទីទៅធ្លាក់ការបាក់បោជារៀងត្រូវកុំផលនេះយើងត្រូវការការរៀបចំយើងត្រូវការការណែនាំយើងត្រូវការការទុកគងឧបត្ថម្ភខ្លះយើងត្រូវការផ្ដល់បង្ហាញដើម្បីឲ្យការបាក់បោទុកឡើងហើយតងកម្លាំងប្រដាប់អាវុធជាច្រើនគឺចេញមកពីវិជារៀងខ្មែរក្រតែខែទីរួមអត់បានទេបងប្អូនមានតែកម្រិតទៅការពីរដ្ឋអំណាចចិត្តបានការអីមានតែបាយចុងក្នុងដើម្បីទួលរលុំណាអាពាកបាយចុងក្នុងនោះវិជាសេចក្តីអំពាវនាវបោះកាត់បាក់សំរងស៊ីរួមខ្ញុំសំរងស៊ីសូមអំពាវនាវឲ្យវិជារៀងខ្មែរមានតែតង់កម្លាំងប្រដាប់អាវុធរួមគ្នាតម្លាក់ពុកសែងចេញពីតំណែងរបស់ស្ដាប់ទៀតយើងទៅចាប់ទៅពីនេះនេះសូមថ្នាក់ណាខ្លះគេទៅចរចាសម្ដាប់ពីជាមួយពុកសែងចាប់បានពីពុកសែងខ្ញុំអត់ទេចាប់ឲ្យពុកសែងចុះចេញពីតំណែងនេះចុះតែឆាប់កាត់ទៅអស់បាទនេះអត់មានទៅចរចាជាមួយពុកសែងទេអស់ហើយនេះយកខ្លោទៅលាក់ពុកសែងចេញពីតំណែងទៅរបស់ទៅជាទេអត់បានឆាប់ទេចង់ដូចជាវិទុបផ្លែឈើវិទុបបងប្អូនឃើញវាស្ទើរតែ
Cá bất clip video mùi đi. Ông Brook Price là bỏ dưỡng lọc bàn chắc hai mẹ nọt. Chắc hai ông Brook Price là bỏ dưỡng á. À ta sẽ bán đi cậu bàn lược đây thật bàn năng là một hai. Tô năng xong là tô bắt chết hai. Phát đâm tư. Là na cậu bàn nòm đi phát đâm tư. Mẹ nọt. Phát đâm tư. Phía xa đi. Cứ chết. Chỉ phía xa nhung nhung. Hay từ nhung nhung ấy mà nhung nhung. Từ nhung nhung ơi con cầm lăng và đắp à vốt nghĩa trong cả nồng. Bằng vé trong cả nồng. Ta lóc trong cả nồng. Ơi bọc bánh hôn sàn vinh. À nên cái hai tha có bọt chết hơi. Bọc phốc ai chất con tốt là mấy thơ rất là hà. Anh không dễ tăng vì na nó hỏi dù hỏi à dương dôn mà chạy lắm cô mình men. Mình men chạy ơi còn là trao liền nhả. Chạy hết ban. Ban chẳng sai thiết thật. Bạn đang xăm là mộng hơi. Dương sai. Đừng bây ơi nhạc sắp bắp chẳng lái. Nó vô tự kích bà cha là nà thư. Bà phôn chăm mẹ. Anh lần đi. Ấy lần này nè rất mạnh nhá sáng nay mình vô lộp vô ra mình tay hôn sai này mà sao mạnh nguyên cao nghe tập các sở kiếm vì chuôn cơ bản chiếc đại chỉ ca cơ bản chiếc to chủng mòn ở phúc của các bạn chiếc đã sắp đánh và bày đá chiếc và bỏ dưỡng và hóng trông mặt bàn hãy tin cho một góp chuột của bạn chiếc đi và ta sẵn tay hào hãy lâu mà nói cô và ta bật cát ở bên rước của bạn chiếc đi và tỏ tiên hãy tiêu đưa hào còn tâm từ các bạn bảo bà xem chỉ có tâm bà bảo xua thả với bên là cao lao xong phạm tới chuyện của bọn chiếc anh khá để anh xóa sở biệt cách cảm bởi chiếc tách tình hả nè xóa cầm lắm và ra vút nơi cảm bởi chiếc tách tình hả hỏi nè xóa bởi chiếc chuyện cảm bởi chiếc tách tình hả bởi chiếc chuyện cảm bởi chiếc bà tụi bây nay là bà tầm tay bởi chiếc chuyện chiếc mùi nịch sở lãnh sân để phim nắng mân lúc từ đau hầm bơ nhung nhung hạ cổ sở เราบอกเนี่ยที่อะไรซาเราบอกขึ้นมือเราซึ่งบอกเมียนกาบ้าบอลเราก่อนก่อนหน้ามือสังเกตเมียนตุ๊กตาเนี่ยต่างอาครีบ้านตะทวดพ่อละใบกิ๊บสังเกตแต่ใบเจ้าถามสังเกตการนี้หรือละที่ใบเจ้าตะมาไต้บ้านบุคเคเมนไปหมดอ๋อคนเรียกมันจับขนมตีในสังเกตที่เวียจับแต่ในขนมตีในซอสสังเกตเตี้ยสมมือละไต้ตะการะบอยยืนจิตโดนจิตตาจิตตัวจิตลุ่นจิตตัวถ่ายจังก็จิตตัวจะบอกผู้ผู้จิตตาระบอกจิตตาจะโดนระบอกผู้ผู้ผมพวกกระไรระบอกผู้ผู้บ้านฉ
ចិត្តទេរក្សាសន្តិភាពបានទើបរក្សានៅការងាររបស់យើងបានអូខេរក្សាស្ថិរភាពនយោបាយនិងសន្តិសុខសណ្ដាប់ធ្នាប់សង្គមបានទើបរក្សានៅសวัสดิភាពការងារដែលពុយពុយបានទៀតហើយថ្ងៃនេះខ្ញុំគិតថាអាកបញ្ជាការនោះក៏ដល់កម្ពុជាកងយុទ្ធពលខេមរៈពំពិនរួមនឹងនាយជាតតីទៀតដល់ដាក់ពាក្យបណ្ដឹងទៅកាត់តឡាតនោះព្រោះនេះជាបាត់ល្បើសក្បត់ជាតិជាបាត់ល្បើសញុះញង់ហើយកងតបមិនគោរពបទបញ្ជាប៉ុន្តែសូម5ទៅអ្នកឲ្យបានជ្រាបថានៅកម្ពុជានេះហើយ
ដែលខ្ញុំតែងនិយាយថាកម្ពុជានឹងមានសង្គ្រាមឥឡូវវាកាន់តែច្បាស់ហើយអ្វីដែលយើងបានចាត់វិធានការកន្លងទៅគឺដើម្បីការបញ្ជាសង្គ្រាមនេះឯងព្រោះមនុស្សអានេះគឺជាមនុស្សអ្នកបង្កើតសង្គ្រាមចាប់រងយើងកាន់តែមានមូលហេតុសំស្របដើម្បីបញ្ជាក់ថាចំណាត់ការតាមផ្លូវច្បាប់ឈានទៅដល់ការរំលោភនយោបាយនិងកាត់ទោសជួនគាត់ជាតិគឺជាវិធានការជាចំណាត់ការត្រឹមត្រូវព្រោះអំពើគាត់ជាតិនេះហើយដែលយើងតែងនិយាយថាបើពួកនេះនៅគឺវានឹងមានសក្តិដូច្នេះហើយបានជាយើងទៅទៅលើការប្រប្រយ័ត្នឥឡូវនេះការចេះស្រេចឆ្នាំ2011គេធ្វើចិត្តឥឡូវម្សិលមិញគេធ្វើចិត្តចិត្តទេសុំ5ទៅហើយបើខ្លាំងមកខ្លួនឯងមកអុយជួយមកមកហ៊ានមកម្ដេចអើយហើយតបប្រែណាខ្លះដែលវាបាក់ដែលវាចេញមកសុំមកហើយបើសិនមានជំនួយបរទេសក៏សុំជិះបញ្ចេញមកឲ្យអស់មកប៉ុន្តែខ្ញុំក៏សុំនិយាយជាមួយប្រជាជនកម្ពុជាទាំងឡាយនៅពេលដែលមានវត្តមានហ៊ុនសែននៅទីនេះសុំកុំបារម្ភពីសង្គ្រាមកើតឡើងហើយសោះអូខេយីបងប្អូនបានឮសេចក្តីថ្លែងការណ៍ពីព្រឹកមិញនេះរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនហើយឃើញទេអ្វីដែលយើងរំពឹងទុកកាលពីប្រហែលសប្តាហ៍មុននេះឥឡូវនេះវាធ្លាក់មកចូលក្លុកការពិតបាទត្រឹមតែអាឃ្លីបវីដេអូចាស់ហ្នឹងក៏ប្រហែលជាគេអ្នកច្បាប់យើងប្រហែលជាគេនៅត្រឹងគិតណាស់ហើយក៏ប៉ុន្តែអាថ្មីថ្មីនេះថ្ងៃទី2ធ្នូនេះគាត់ស្រែកជាវីដេអូបង្ហោះក្នុងเพจរបស់គាត់នៅឯស្រុកប្រាំងតែដល់គាត់យកមកចាក់ផ្សាយថ្ងៃទី5សិលមិញអញ្ចឹងមុំឥឡូវនេះយើងនៅតែរំពឹងទុកតែប៉ុណ្ណេះទេយើងទីទៀតហើយយើងទីទៀតហើយយើងចេះតែគិតឃើញថាតើអ្នកច្បាប់ស្រុកខ្មែរអាចចាក់ខ្លួនលោកសំរងស៊ីយកញាត់គុកបានដែរឬទេបើគាត់នៅស្រុកប្រាំងអញ្ចឹងគាត់ដើរទៅក្រៅស្រុកប្រាំងអាមេរិកអូស្ត្រាលីធ្វើម៉េចចាប់គាត់បានកាត់ទោសឲ្យគាត់ក្បត់ជាតិកាត់ទៅតឡាការកំពុងកាត់ទៅសំរងស៊ីនៅតែស្រែកធ្វើអីអញអត់ទទួលស្គាល់តឡាការតេឡេអញមិនខ្វល់នឹងសម្ដីសាលក្រមរបស់តឡាការអាយ៉ងធ្វើកដោអីហ៊ុនអត់សំទោសធ្វើកដោអីសំរងស៊ីនេះជាបញ្ហាដែលយើងត្រូវរងចាំមើលតែអ្វីដែលយើងកំពុងតែរំពឹងទុកវាទៅលើថាតើយើងមានចេតនាយកគាត់មកដាក់គុកឬមួយក៏អត់តែប៉ុណ្ណឹងឯងជុំការគ្រាន់តែជាការកាត់ចោលអញ្ចឹងទៅផ្ដន់ទាទុកចោលអញ្ចឹងទៅនោះក៏វាជារឿងម្យ៉ាងក៏ប៉ុន្តែបើផ្ដន់ទីឲ្យមានចេតនាចង់ចាប់លោកសំនឹងស៊ីមកអានឹងទើបជីវិតជារឿងស្មុគស្មាញឃើញទេពួកវាត្រូវធ្វើបាត់ជាបានតើប្រទេសបារាំង
មានបច្ច័យបានក្នុងការបញ្ជូនតនដិតរវាងគ្នានឹងគ្នាដែរឬទេបើមាននោះវាជាការល្អពីព្រោះវាតតែទៅក្រឹកដូចខ្ញុំបានលើកអញ្ចឹងកន្លងមកលោកសំរងស៊ីហ្នឹងវាទូអែអែពេកទូបរិហាគេខ្ញុំថាឲ្យនាំគ្នាហ្នឹងគិតពិចារណាចោតប្រកាន់ឲ្យលោកសំរងស៊ីហ្នឹងមានទូបាត់អុក្រិតទៅបាត់ល្មើសឲ្យកម្រិតអុក្រិតដល់ឡាននេះអុក្រិតធនក្បត់ជាតិតូចបំផុត15ឆ្នាំច្រើនបំផុត30ឆ្នាំចប់អានេះទូធំហ្មងអញ្ចឹងអុក្រិតធនយៈបែបនេះយើងសង្ឃឹមថាអ្នកច្បាប់នៅស្រុកខ្មែរនឹងខំស្វះស្វែងរកវិធីដើម្បីបញ្ជូនខ្លួនលោកសំរងស៊ីយកមកញាត់គុកឲ្យតែចាប់សំរងស៊ីបានម្នាក់ទៀតយកមកញាត់គុកគឺអស់បញ្ហាស្រុកខ្មែរបងប្អូនទាំងអស់គ្នាឯកភាពតាមការសន្និដ្ឋានរបស់អង្គប្រុកប្រាជ្ញយើងដែរឬទេបើឯកភាពសូមខមមិនថាអូខេម្នាក់មកក្របមកបញ្ជាក់ម្ដងទៀតស្រុកខ្មែរអាចមានសេចក្តីសុខសានត្រាងបើសិនជាយើងអាចចាប់លុបសំនឹងស៊ីយកមកញាត់គុកផ្ដន់ទាសទូគាត់ឲ្យបាន30ឆ្នាំឬក៏20ឆ្នាំឲ្យគាត់ស្លាប់ក្នុងគុកនឹងតែម្ដងទៅពេលនោះអវ័យអវ័យយើងឡើងខ្វល់ហើយប្រទេសយើងនឹងមានសេចក្តីសុខពីព្រោះវាអត់មានអាមេអត្តបាតដែលដើរឆ្កឹះឆ្កៀលរាល់តែថ្ងៃអានេះដេកយល់សពក៏នៅតែឆ្កឹះនៅតែឆ្កៀលត្រង់ដល់ហើយទើបអង្គប្រុកប្រាជ្ញរបស់យើងបានសរសេរលើប្រធានបទមួយក្រោមចំណងជើងថាដំបៅកំពុងតែឈឺយកឈើទៅរកមិនមែនដំបៅមិនឈឺទេណារាល់ថ្ងៃនេះគឺដំបៅកំពុងតែឈឺលោកសំរងស៊ីជាមួយឈើរកខ្លួនឯងទៀតអញ្ចឹងបងប្អូនគិតមើលឯកភាពអត់បើឯកភាពសូមជួយខមមិនថាអូខេម្នាក់មកគ្រប់បើមិនឯកភាពទេសូមហេតុផលក៏ប៉ុន្តែណាបើកាត់ទោសឲ្យសំរងស៊ីក្បត់ជាតិហើយហើយនៅតែប្រឡែងកលោះឲ្យសំរងស៊ីដើរពីពេញអន្តរជាតិដដែលគាត់ណកាត់ឲ្យល្អមើលណែអង្គប្រុកប្រាជ្ញយើងហ៊ាននិយាយដល់ប៉ុណ្ណឹងហើយបងប្អូនគិតមើលមិនចឹងកាត់ទោសគាត់គាត់ណាសាក្រមគោចទេសំស៊ីមានព្រឺណានៅរដៅស្រែកឯងពេញទៅស្រែកទូលថ្ងៃហ្នឹងមានតែយកមកវាយខ្នោះញាត់ចូលគុកបៃសរទេនឹងទៅអាចបញ្ចប់ហ្មងហើយខ្ញុំសង្ឃឹមថាបងប្អូនណានិយាយពីរឿងបរាំងជំហរបរាំងជំហររដ្ឋាភិបាលបរាំងអ្នកសារព័ត៌មានបរាំងល្បីល្បីនៅស្រុកបរាំងអត់មានអ្នកណាមួយគាំទ្រសាមគ្គីទេពីម្សិលមិញពេលយើងចាប់សោភ្លាមក៏សັດតែមានព័ត៌មានមួយហក់ប្រាវមកភ្លាមថាលោកសំរងស៊ីកំពុងតែស្ពឹកមុខនៅលើពិភពលោកដោយសារតែទូរទស្សន៍លេខ5 TV សែង TV 5របស់បារាំងបានអញ្ជើញលោកសំរងស៊ីទៅសម្ភាសន៍ហើយសំណួរជាច្រើនបានវាយផ្ទួនផ្ទួនផ្ទួនទៀតទៅលើលោកសំរងស៊ីរួមមានខ្ញុំរំលឹកគោលគោលខ្លះអ្វីដែលខ្ញុំតែចាំបានខ្ញុំអានមកត្រុសទេតែអាចចាំបានខ្លះចាំមកកន្លែងសំខាន់សំខាន់អ្នកកាសែតបារាំងទាំងអស់នោះព្រួតគ្នាពីរបីអ្នកសួរលោកសំរងស៊ីលោកសំរងស៊ីឆ្លើយឡើងញ័រមាត់អតតៈហើយឆ្លើយសិតតែពង្រៀងអត់ត្រូវប្រធានបទអត់ត្រូវទាំងសំណួរសំណួរទាំងអស់នោះរួមមានអ្វីដែលខ្ញុំចង់ចាំបានដូចជារឿងរើសអើងពូជសាសន៍ពួកបារាំងវាស្អប់ណាស់នយោបាយរើសអើងពូជសាសន៍
วีบานสู้ต้นแต่ลูกซ้อมอย่างซีเปลี่ยนเรื่องปัญหาปุ๋ยสารนั่นไงปิดรูวีตายแต่ลื้อลูกซ้อมอย่างซีเนี่ยเยท้ายุ่นเนี่ยเป็นสก๊อรัฐทาผีบานนี่ยุ่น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 จันยุ่นจันดาหายนักสายนั่งกินซัวก็จะซ้อมแรงสีลูกไอ้เจ้าจันยิ่งยุ่นจันยุ่นจันแต่ลูกไอ้เหม็นนั่งใส่ยุ่นให้จันนั่งเจ้าสตรีคือได้อัดให้ไอ้กับกรรมไปชี้ยกยุ่นให้จันเธอขนมไอ้ซ้อมสีชาจันมวยเธอช่ำหนังเพียเยี่ยมไอ้เนี่ยปัจจัยกระเตหนังเพียเยี่ยมเบาปลายจีขมายจีสำเร็จยัยแต่เบาปลายจีอัตบัตบะเมื่อต้องไอ้เบาโดยท่านหลุดซ้อมหนังซีนยัยไอ้จังเต้ไอ้จีเบาเนี่ยกระแสสู้ไอ้ไอ้จีเบาให้จังโยมอ๋อเพลย์ไอ้บางคนสลับเธอจูลอ๋อลอยเดียดคนในยัยจีเป็นซาบารังเธอร็อกซิดโยไอ้จีเบาไอ้ไอ้จังเต้ยอมมาจักใจจูนไอ้บอมโอนจากออกนี่ไอ้ดังตาตาเนี่ยกระไซกิซูทำไหมให้ลูกซ้ำมันซีชลุอย่างชลาอย่างนาเนี่ยกระไซลูกมันซูที่ท่าเอ้ยลูกซ้ำยังซีเนี่ยกระไซปานมือเคยท่าโปรเจียโปรัดเนื้อขนมสับขมายข้อปีโปรเจียโปรัดขมายได้เนื้อกลายปฏิโปรเจียโปรัดขมายได้กลายปฏิก็แต่ปีนอมเนี่ยเธอปาตกรรมการตกมศกจัดปีเรื่องกิจจับกรรมสักค้ารำเรียกันนักปะประช่างเตรียมตีนเจ๊เตรียมตีนจ๊อดอัดเด็ดขันก็ปัญใต้ลูกซ้อมมันซีไอ้มีดังอัดหาหัดไอ้บ้านจิตทำไมในขนมศกรอบเลียนเนี่ยดับพรำดับผมวยเลียนเนี่ยหัดไอ้ก็อัดมีปาตกรรมตานี่เจสัญญาณในกาเล่นเมียนเนี่ยคอนโทรลเนี่ยแบงก์มันสู้จังไงได้หรือตีโอ้โหสู้ลอยอยู่เพี้ยอันนี้สู้เอาไว้จากชมจังสู้แล้วไงคืออาแบงก์สู้ต่อบักชมจุบลงซ้ำมันซีชมถึงสู้สมดุลนั่งโดยขี้บุกอังโปรปลายบานเลือกอะไรจ้ะเรื่องจากขมายขนมสกัดชิกบ่าวเจียสัญญาณมุ้ยบันเจอดำถาบริษัททำไมในขนมสกัดเหล่านี้ลูกมีการเช็ดดังปุ้นนะลูกยลดังปุ้นนะอัดเพลินด้วยการไปจับน้องปีป้อนดับใบเลยอังโปรปลายยังทรมใหญ่จังแบนอัดบาแมนส่งปองโอนช่วยกับมันโอเคมันแหละมาขอบมาเยอะทรมใหญ่จังแบนมองปอนเมื่อแล้วมันไปจับสไลน์จังแบนมันเหมือนแต่ยืนในขนมสกัดปุ้นอันนี้ก็ใส่ในบ่อเทก็เวียนมือคืนจังแบนไปจะพิบัติมังคุยสลับไปหลังตาสวรรค์ผูกแผลพร้อมกับดังมันมีเลือดสมดุลดังตะสูซ้อมเงินสีช่ำท่าสำเร็จก้มตัวไม่ขาดมุมมุดจำพวกกันนะป้าประชังเบี้ยเหมือนดังบัตรนะอ๋อจับเมย์ป้าแล้วบอกล้วนจะต้องยอดกุ๊กก็ก็เหมือนควาลรวมลีกันนะปะนั่งประชังเจ้าก็กดอัดอาเปื้อกดกระตุ้นปีโรซีทอมมาแล้วยอมยอมใหญ่หน้าแปลงสู้จ้ะสู้เส้นจังจังหมันไอ้เธอไหมคอยเรื่องอังปุยซายุ่นก็แปลงไม่สู้ได้ลูกไอ้เนี่ยดังอัดทางเรื่องไปพบลูกนึกกีซับบังพดน่ะแต่เรื่องอังปุยซาแต่ลูกซ้อมสีไอ้ให้ไอ้บ้านเชี่ยแต่เรื่องอังปุยซายุ่นได้มาเนื้อสกมาลูกไอ้ก็ขมายแต่เนื้อสกแข็งได้จ้ะก็ขอบอกกี้มันแม่นจะเรื่องนี้ฉลาดเจ้ปู่อาสมนุปู่แหวงอันนั้นไงไม่จำโกโก้ปนังตัวจ่อจังอ่ะยื่นเมียนสังคมท่าบ่าวสั้นเจี๋ยรีรัฐาปีบาขมายื่นอันหนูลองตามซาคร่อมระบบตลาดกาของปู่ได้กัดตัวไอ้ลูกซ้อมหนังซีเมียนบัดละมือก็บัดจีดแม่โดยลูกกำศฮาแต่หนอมขยมหลงปังกัดท่าพระให้เจ้าไอ้หนังพระรังไอ้ไว้ขล้องลูกซ้อมหนังซีประจุยมอ้อยยมอ้อยขมายบาสันเจียรัฐบาลขมายส่งไอ้กาเกิดบักยมไม่นะไปพูดยังเมื่อเจอไงชื่อขบาร์เคนั่นเนื้อเป็นลูกซ้อมหนังซีดาวกับโก้เนื้อสเปียร์นะกี่ทุนเนี่ยเนื้อพระรังทุนเนี่ยนะบางปอนะเป็นนาลือประเทศจนพระรัง
วิจิตรชนไอ้เธอปฏิกรรมมันร้องวิทุนยาวิอัจฉริวิอัจฉริเทปฏิเวียชีปฏิปฏิจิตสัพไตใบตาปฏิจิตสัพไตเลือโลกคืออาบารังนะให้มุนนั่งประจิตปฏิจิตสัพไตบารังกะเอ็ดเวียนไปจมหน้าจิ้งเกตอ๊อแต่เวียก็สอบบำเพ็ญปฏิกรรมไอ้จะปฏิกรรมจะเบิกตัวแปลงเบาใส่จวนนะอย่างแบบไปไงจะตุกสัตย์ให้ดอซ้ำสิเงี้ยปฏิกรรมเงี้ยดอหนักไหมปฏิกรรมสมาแปลงสบายชนะโอเคมาปนโยลัมปีเอาไว้แต่ยังมันเลิกนั่งอดนี่ปีเรื่องปัญหาบาสันเชียกองตัวนะนี่จะมุ่งมองอย่างแก่เนี่ยตามเมื่อในกองยุทธภพแห่งระดับผมเบิ้ลก็โดยหน้าแค่นี้มีตัวสกมาในลูกปอลสะดุ้นนี่ยิงวีลไปเลยอัดซ้อนเนี่ยรบรัฐบาลรับจะบักให้บางตามด่านปนเบียนเกี่ยเรียงรัฐไงตามประพบกระแสตมปอกระแสเป็นบุกนึงปอนเมียนเซนเซียร์ปนใต้ครองเรียเซลปนมั่นไงกับเรามาเนี่ยจับตั้งกี่ไงกี่ปีตั้งไงกี่พรำไข่นู่ชั่นนำปีปอนดับตอนปีนี้ยืนบานสลับนึงสมได้เราบอกตอนเด็กบุกซ้ำเรียนซีได้กี่ชวนกบฏเย็นบานเพื่อการสมเพียรนึงประกาศเอาก่อนต่อประชังจะมุ่งหนึ่งรัฐบาลผู้ยึดเชื่อมต่อเครียดการตกมันสักเก็ตนุกน้องเนียมอาเกะมีปิจิการในกองยุทธบอลไทยประพมันสมประกาศบัญชังการค่ะเต้าไต่ต่อสู้วิ่งหายหนึ่งรีบจำอ้อยมีวีดักเปียประดังอ้อยดับใบอ้อยต้นนิดนิดต่อยเลยมันแต่ตาเดียวตัวตู้มาเล่นเล่นระบบกองยุทธพลแคมป์ไปติดตามฉบับในปริจีนาจักกัมพูชีฮาดูชนะบอกลูกจินตสาปนเบียนจิกซานตูรตูเมียนสมนัวไว้สมจืดสมจืดเหรอยืนคุมประดังบอสามเรศีอัมพีประกาศอ้อยกองตัวในปริจีนาจักรกัมพูชีประชังดังรัฐบาลให้ประดังครองเมียนกองยุทธภพแคระภูมิมาชอบไปเฮ้ยแต่กองตัวเงือบมาให้ชอบไปไอ้ทำแกะตาบอดปัญญาแต่ยิงประดังยิงประดังและขณะยุ่งยุ่งเอาควันยุ่งๆเอากองกำลังประดับประพุทธยิงประทังนิยรถไฟฟ้าหนึ่งน้องเวียดนามได้หายขัดตาแจกตรงนั้นปิดอาการในควอดเมียนสังนั้นคือประสังนุ่นเลอเฟซบุ๊กงานงานได้ไอ้ประมาณนี้ในไทยปีมีให้บางเมืองไหนเลยชื่อไอ้ดับจุดตึมนั่งได้จากตัวหนึ่งการได้ความตึงรังยุ่งยุ่งมันใจกองกำลังกำบุตรเอามันเอาสตับบัญชีเราบอกรีดเราถัดมาหรือแกะในบัญชีการตาคราวนั้นยิงดังนั้นการยิงเตรียมที่สมน้องหรือก็ยิงเตรียมที่ตับบุตรเยี่ยคีหรือก็ไปไม่ได้บาดสมชื่อไหนดอกมันเป็นเรื่องเตี๋ยสำคัญในเรื่องนี้คือเรื่องทองฮาดูใช่ไหมออกโลกหนึ่งจูบีทวีระบอกอาเกียบีเป็นเจ้าการก่อนหนึ่งรายรับโอเคลอยไคล้ไคล้ตาเลยดอกปอนเซียนไหลกูไวใส่บาตาสวรรค์นั่นนะก็เพอได้ช่วยอะไรก็การเจ็ดไรแต่เราก็ชมเลยนะใส่ติดจำนั้นได้ไป
ៃណាដែលយើងក្រុមដាក់ពីម្ដងហ្នឹងតើយើងបានរៀបចំឯកសារឬក៏ខ្លឹមសារឬក៏បែបមិនខ្លាច់បាទអូនបន្តពេលនេះបាទមេធាវីរបស់យើងខ្ញុំបានធ្វើកិច្ចការងារចប់ប្រកបហើយចប់ក្រុមថាថ្ងៃណាដែរយើងអាចទៅអាចថាល្ងាចនេះឬថ្ងៃស្អែកយ៉ាងយូរមេតបនិយាយចឹងអត់និយាយច្រើនបត់បត់អារម្មណ៍គឺមិនល្អក្នុងនាមជាកងទ័ពរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនជាប្រមុខរដ្ឋាភិបាលបានមកពីការបោះឆ្នោតមែនបានមកដល់រដ្ឋបហាទេអាទូចអានឹងគឺកិច្ចការងារនេះក្នុងបកលឲ្យមេធាវីរបស់គណៈជាការរួចហើយអោះឡើងមក K3 ឯប្រិមិត្តគេនិបត្តិគ្នាក្តៅគ្រប់ហ្នឹងអេដោះតាក់ទងនឹងបតខចង់តាក់ទងនឹងបច្ចានីរដ្ឋថាតែប៉ណ្ដឹងជួយសៀថែមមកប្រិមិត្តណាប៉ណ្ដឹងតាក់ទងនឹងការដែលអូលោតដល់មក K5 ម្ដងមើលយុញយំឲ្យកងកម្លាំងប្រដាប់អាវុធយើងហ្នឹងមិនស្ដាប់រាជរដ្ឋថាបាទឬក៏អគ្គមេបញ្ជាការតើទៅពេលតែអាការដែលមិនស្ដាប់ហ្នឹងគឺធ្វើឲ្យប៉ះពាល់បែបម៉េចដល់ប្រជាជាតិយើងបាទប៉ះពាល់ដល់វិន័យផងតប៉ះពាល់ដល់លក្ខខណ្ឌកនៃកងយុទ្ធពលខេមរភូមិន្ទនិងប៉ះពាល់ដល់រដ្ឋធម្មនុញ្ញនៃប្រជាជនអាជ្ញាកម្ពុជាដែលមានបាវចនាជាតិសាសនាព្រះមហាក្សត្រចប់អឺតើថែមពីនឹងទៀតតើអាចអឺយើងខាងកងកម្លាំងកងយុទ្ធពលខេមរភូមិន្ទយើងមិនយើងទៅថានេះជាការដែលក្បត់ជាទេឬក៏បែបមិនដែរធ្វើតាមខ្លឹមសារដែលគាត់យើងបាច់ថាទេក្នុងច្បាប់មានស្រេចហើយគឺជន់ក្បត់ជាតិចប់បាទខ្ញុំបើរបស់ឯកឧត្តមហៅរបស់លោកសំស៊ីនេះអាប្រតានដូចជាការធ្វើឲ្យមានការបោះបោលធ្វើឲ្យមានបាត់ពលពលឯងតាមពលទៅទីយល់ទៅតាមអង្គការក្បត់ជាតិនេះគឺជាអង្គើក្បត់ជាតិចប់បាត់ពលពលខ្ញុំគិតថាមិនអនុញ្ញាតឲ្យមានលើទឹកដីកម្ពុជាទេសង្គ្រាមសង្គ្រាមមកស្ដៅខ្វៃបន្តឯរៈអីឥឡូវលីប៊ីស្អីឥឡូវប្រទេសមួយចំនួនទៀតយ៉ាងម៉េចទៅនោះមខេ4ណាប្រិមិត្តសៀថែមទៀតនឹងជាសំណួររបស់គេទេបាទមានអីទៀតបាទជួយឆ្ងាញ់ជួយគ្នាបាទនេះឡងស្ដីរងមកដល់ពេលនេះគេថាគាត់បានមានការអភិវឌ្ឍន៍តែយើងមានបានរកឃើញទេក្នុងប្រទេសថាតើគាត់មានរៀបជាសេនាចូលគាត់ក៏មានសម្ព័ន្ធភាពគាត់អីក្នុងប្រទេសឬក៏នៅកន្លែងណាដើម្បីធ្វើចលនាអីណាមួយដើម្បីឈានទៅសម្រេចបច្ចតានគោលដៅរបស់គាត់ទេព្រឹកមិញសម្ដេចអគ្គមហាសេនាបតីដែលជួបកម្មករលោកបាននិយាយហើយបើថាចង់ដឹងនឹងអញ្ជើញចូលមកស្រុកខ្មែរមកមកចេញតបមកនៅសណ្ឋាគារចេញមកក៏វិញបាទខ្ញុំមានការគាំទ្រស្មោះស្ម័គ្រជានិច្ចក្នុងការប្រតិសណ្ឋានក៏ដោយគឺស្មោះស្ម័គ្រជាមួយយើងតាមវិបាកស្រុកខ្មែរនេះហើយចូលមករដ្ឋាភិបាលគឺមានរចនាសម្ព័ន្ធក្នុងមានកងទ័ពជាបកងតបមិនគ្រប់រដ្ឋអភិបាលកងតបទៅគ្រប់ពីណានងហើយមានអីទៀតមានអីទៀតជឿបាទឯដល់ក្នុងប្រការរបស់ស្ទាន់ដឹកសំនស៊ីនេះក៏បានលើកឡើងថាមានថ្នាក់ដឹកនាំកងតបជាងមួយចំនួនឬក៏កងតបទាំងថ្នាក់ក្រោមយើងហ្នឹងគឺមិនបញ្ជាក់នឹងថាអាចទៅចូលហ៊ុនសែនហើយថានៅពេលដែលតួនាទីនឹងឡើងជាមិនថាមានការកែប្រែប្រទេសនឹងឲ្យប្រាក់ខែដល់មន្ត្រីអីផ្សេងៗដល់កងទ័ពដែលជាប្រាក់ខែតូចតាចឹងឯកឧត្តមគាត់ថាវាអាចធ្វើឲ្យកងកម្លាំងយើងដែលនៅផ្នែកក្រោមនឹងគាត់ជឿទៅលើអាការដែលគាត់ទៅកាន់ទីបាទជួយឯកឧត្តមខ្ញុំគិតថាទ័ពមានវិន័យទ័ពគឺទ័ពមានសាលាវឹកវើទ័ពបានរៀនសូត្រតោះមានសមត្ថភាពហើយគេក៏នោះ K5 មែនតាមរយៈ Facebook ដូចយើងអញ្ចឹងដែរតោះបច្ចុប្បន្នគឺមាន
សញ្ញាបត្រដាក់បណ្ឌិតអនុបណ្ឌិតកូនទាហាននីតិហានរងនិងនីតិហានភាគច្រើនគឺថាស្ទើរតែ 100% គេមានសមត្ថភាពគេចេះដល់គេមិនល្ងងទេនេះនេះអស់លោកនេះបាទជួយសួរមកឃើញថាដោយសារតែកងទ័ពមានអង្គការចាត់តាំងរឹងមាំមានវិន័យมันអាចចេះណាណានិយាយចិត្តជួយតាមគេទេតែមានមេបញ្ជាការមានបទបញ្ជាអ្នកធ្វើខុសវិន័យក្នុងកងទ័ពត្រូវតែទទួលទណ្ឌកម្មតាមលក្ខន្តិកៈនៃកងយុទ្ធបលកម្ពុជាមានរីនេះណាទូឆាតជាងគេមានតែទៀតបាទច្រើនជាងគេតែក៏ទន្ទឹមនឹងមានមតិមួយចំនួនលើកឡើងថានេះគ្រាន់តែជាការលើកឡើងអាចថាជាការបញ្ចេញមតិហើយអាការដែលគាត់លើកឡើងកងទ័ពងើបបះបោអីផ្សេងផ្សេងឆាំងនយោបាយថាបានជាការថាជាការបញ្ចេញមតិហើយតើយើងអាចថាខុសតាមមួយណាដែលអាចថាបន្ទុកខ្លាំងដែលថាអាចថាគាត់គឺច្បាស់ដូចថាកន្លងទៅគឺរាជរដ្ឋាភិបាលយើងបានមានផលតាមជាក់លាក់សម្ដីគណៈបច្ចុប្បន្នជាតើលើកនេះយើងមានផលតាមអីដែលអាចថាដាក់បន្ទុកទៅលើទាត់ដិតនឹងថា 100% យើងឈ្នះបាទខ្ញុំជឿថាលោកដឹងច្បាស់ណាស់សំណួរនេះដឹងហើយសួរតែទៀតបើសំរិទ្ធីមិននិយាយធ្វើមិនដឹងមេធាវីយើងខ្ញុំធ្វើកិច្ចការងារនេះត្រឹមត្រូវមកដឹងមេធាវីមេធាវីបងហ្នឹងបាទអានសូមមកកព្លុះឆ្លើយ2ម៉ាត់គេមានប្រសាទអីទៅតាមបងប្អូនយើងផងទេតាមបីគាត់មានកម្លាំងការពីរបស់ថាការពីរបស់ថាយើងមានសេចក្តីថ្កល់ទោសរួចហើយអាចនឹងចែកអស់លោកទីទៀតក៏បានដែរនោះហើយបាទមានអីទៀតមានអ្នកវិញមានបាទបាទវិញមានតែម្នាក់ឬក៏មានប្រហែលតែអានេះសួរតាំងមេធាវីតំណាងឲ្យអក្យកងងាប់ក្បាលមេធាវីអញលោកចង់ស្រាប់ធ្វើអីមានអីមានអីទៅឯងដឹងហ่ะមកសួរមេធាវីអញម៉ានអ្នកខ្ញុំនឹងមានបတ်កោតទោសរួចហើយខ្ញុំប្រាប់មិនហើយផ្សាយតាមទូលោកទាំងអស់នឹងយកនឹងអញ្ចឹងប្រជាពលរដ្ឋក៏គាត់ដឹងកងទ័ពក៏ដឹងហើយមុនខ្ញុំធ្វើសម្ភាសនេះអង្គភាពជាច្រើនបានធ្វើការថ្កោលទោសតាម Facebook តាមផេករបស់គេរាប់រយទៅហើយនំមកបាទឃើញតាមេទៀតនំជួយបាទអរហើយតែដល់ពីចុងក្រោយដល់មានសាយតំណាងឲ្យអគ្គមេបញ្ជាការទាំងគូដាល់3ទៅនេះអាចថាជាលោកតន្ត្រីហ្នឹងក៏បាននិយាយថានឹងបំផុសបំផុលតទៅទៀតតើឯកឡំនឹងធ្វើថានឹងបន្តយុទ្ធនាការបែបមិនដែរនៅពេលដែលគណៈពេលដែលដៃគូម្ខាងនៅឯក្រៅប្រទេសគណៈពេលដែលយើងនៅក្នុងប្រទេសពិបាកនឹងគ្រប់គ្រងស្ថានភាពទាំងតើយើងនឹងធ្វើបែបមិនបាទអត់មានពិបាកអីទេខ្ញុំមានលិខិតកលទោសរួចហើយបាទអើមានមែនយកមកសិលឹកត្រឹកដាក់មកនឹងគឺថាបាញ់ពេលនេះវិញទៀតឲ្យវាម្នាក់ដប់សិលឹកទៅគឺជាវាបាត់ដូចជាបាត់បញ្ជារបស់នោះមក K6 ទៀតមិនតែប្រងអាយដប់ប្រសិនបើថាហ៊ានចូលមកដល់ពូគណៈបាក់រលៀងមិនទឹកណាស់បើតែគាត់ក៏មានផ្នែកទឹកនំអីផ្សេងផ្សេងពាក់ព័ន្ធប្រសិនបើមានក្រុមនឹងអាចជួយទឹកដីមកដល់ទឹកដីកម្ពុជាតើអាចនឹងមានអ្វីកើតឡើងបាទខ្ញុំគិតថាក្រៅប្រធានបទនេះគឺជាកិច្ចការងារក្នុងកងទ័ពហើយរឿងអ្នកនយោបាយនិងស៊ីវិលអានឹងគឺកិច្ចការងារខាងស៊ីវិលជាទូទៅបាទសួរចាក់ប្រធានជឿការធ្វើការប្រឆាំងកង្វល់ដោយសារមានច្បាប់គ្រប់គ្រងតែមានខ្វះខាត
គិតថាមកដល់មកនេះវាចាំគួរសម័យហើយចំត្រូវហើយកម្មកោបច្ចុប្បន្នប្រជាជនបច្ចុប្បន្នភាគច្រើនគេមិនខ្វល់ពីរឿងនយោបាយណាគេខំប្រឹងរស់ទី Yes បាទសូម្បីតែកម្មកោក៏សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនលោកអាសាជួបផ្ទាល់ហើយនិយាយពីរឿងប្រាក់ខែឡើងនិយាយពីរឿងប្រាក់ចូលរវត្តនិយាយពីរឿងបើកប្រាក់ឲ្យអ្នកមានផ្ទៃពោះអីសពបែបយ៉ាងហើយចេញមុនម៉ោងប្រមាណ15នាទីទៅ20នាទីឬកន្លះម៉ោងអីលោកមានអស់ហើយខ្ញុំគិតថាស្ថានភាពនៅកម្ពុជាប្រជាជនកម្ពុជាគឺស្រឡាញ់សន្តិភាពដើម្បីអភិវឌ្ឍប្រទេសជាតិជួយមានអីមានអីទៀតអត់អាបាត់អានឹងមានវិរបស់ខ្ញុំគាត់ធ្វើគាត់ចេះធ្វើកិច្ចការងារហើយប្រឹងទៅណាចឹងនិយាយជារួមទៅកងទ័ពនេះពិនិត្យដល់គាត់ជារបស់រាជការបានកណ្ដាលណាដែលមានជនណាដែលគាត់បោះឲ្យចាប់ខ្លួនបាត់ទៅគាត់អានឹងគឺថាតើខុសវិញនេះគឺច្បាស់លោកប្រហែលនឹងរឿងលក្ខណ្ឌិកៈរបស់កងទ័ពឯងអាគួរតែសិក្សាឡើងវិញតោះពីមានវិន័យមានមេវិជាការមានឋានានុក្រមមិនណាចេះទៅណាខុសច្បាប់ឲ្យឈរឲ្យអត់មានអង្គុយបានទេណាបាទកន្លងមកតាមជឿនេះលោកសំស៊ីក៏សេចក្នុងពេលកាលថ្ងៃ5តើអាចជាពលអីដល់កងកងខ្ញុំគិតថាវាគ្មានចេះអតិពលស្អីទេប៉ុន្តែក្នុងនាមដែលគាត់និយាយអញ្ចឹងក្នុងនាមអគ្គមេវិជាការត្រូវតែធ្វើឲ្យមានជំនាញធ្វើកិច្ចការងារប្រឹងតាន់ជនកម្ពុជានេះមានអីទៀតអានឹងមិនមែនភារកិច្ចខ្ញុំឆ្លើយទេអាស្រ័យលើក្រសួងការបរទេសនៃប្រទេសទាំងពីរបាទខ្មោចអើខ្ញុំអពរសម្រាប់រងទាំងឃើញផងខ្មោចតាខ្មោចពូបោះមួយមួយនឹងក៏អានោះចាក់តងឬខ្មោចឯណាទៀតមានទៀតមានទៀតខ្ញុំប្រាប់ហើយច្បាប់ព្រហ្មទណ្ឌលោកមើលទៅបាទឲ្យខ្ញុំទៅវែកញែកពីមេត្រាទីប្រមាណទីប្រមាណវាអត់ពេលទេវាចង់លេងសើចមួយមេតបលោកចេះហើយប៉ុន្តែចង់ស្គឹកឲ្យខ្ញុំនិយាយប្រជាប្រធានណាអេមិនបន្ទោសទេណានិយាយពិតៗទេណានិយាយពិតៗទេមានអីទៀតអរគុណអរគុណអឺអើយវាធំសោយមិនបានហើយអាមាត់នេះវាកហប់ថ្មិញក៏ប៉ុន្តែលឺគាត់ឆ្លើយជាមួយនឹងសំណួររបស់អ្នកកសែតនេះបានគេហៅថាមេតបអត់មានតប៉ែមួយឯងច្រើនទេណែចង់លេងសោយជាមួយមេតបហ្មងចាំមើលយើងចាំមើលក្នុងយុគនេះនឹងមានប្រតិកម្មប្រងព្រៀតពីពួកប្រឆាំងដែលនៅក្រៅស្រុកពិសេសយើងចាំមើលពួកអ្នកវិភាគមួយចំនួនចាំមើលវាហ៊ានវិភាគស្អីខ្លះនៅក្នុងរលកធាតុអាកាសនៃវសុអាស៊ីសេរីដោយអង្គពុកប្រាជ្ញរបស់យើងធ្លាប់បានជម្រាបបងប្អូនទាំងអស់គ្នាតាំងពីដើមមកយូរហើយប្រាប់ថាកំរាមមុខដឹងកុំទទឹកមុខសឹកបងប្អូនទៅចាំពាក្យរបស់ខ្ញុំបាទដែរដែលធ្លាប់បានពូលហើយពូលហ្នឹងមិនមែនពូលតិចដងទេញឹកដងណាស់
ថាសភាពការបច្ចុប្បន្នមិនសមាញ់ពេកឡើយទី1យើងបានឮខ្ញុំសូមរំលឹកសង្ខេបត្រួសជូនបងប្អូនខ្ញុំក៏ជឿជាក់ថាបងប្អូនប្រហែលជាមិនទាន់ភ្លេចទេព្រោះនេះវាជារឿងពិតរបស់ស្រុកយើងហ្នឹងថ្មីថ្មីហ្នឹងទេចាប់លោកកឹមសខាភ្លាមប្រទេសចិនហក់ឡើងមកថ្លែងការ4ដងផ្ទួនគ្នាក្នុងមួយអាទិត្យថាគេនឹងការពារខ្មែរនេះមួយទៅឃើញទេសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានថ្លែងជាសាធារណៈទៀតថាដើម្បីការពារសុខសន្តិភាពនៃប្រទេសមួយនេះឲ្យបានគង់វង្សទោះជាគាត់ត្រូវចំណាយ100 200នាក់ក៏ត្រូវតែចាយដែរអានោះរឿងទី2ចឹងទៅចុងបញ្ចប់រហូតមកទល់គ្នារំលាយគណបកប្រឆាំងចោលទៅទៀតចង់ឯងអឺអាទូតអាមេរិកចង់ឯងអឺម៉ែអាសហគមន៍អន្តរជាតិឯងចង់ថ្លែងស្អីឯងថ្លែងទៅតើយើងមានបានឃើញរដ្ឋាភិបាលនេះទុនចំហដែរឬទេសហគមន៍អន្តរជាតិបានដាក់ការគំរាមរាល់ថ្ងៃនឹងកំពុងតែស្ថិតនៅក្នុងស្ថានភាពគំរាមដល់ហើយទេមានប្រិយមិត្តមួយចំនួនបានសួរមកខ្ញុំថាតើអន្តរជាតិគេបានសម្រេចចិត្តដាក់ទណ្ឌកម្មមកលើប្រទេសយើងហើយឬនៅខ្ញុំបានឆ្លើយថាអត់ទេក្មួយវាកំពុងស្ថិតនៅក្នុងបទគំរាមមួយជាលក្ខណៈអន្តរកាលនៅឡើយទេទោះជាសភាសហរដ្ឋអាមេរិកព្រឹទ្ធសភាសហរដ្ឋអាមេរិកគេបានឯកភាពនេះហើយក្តីក៏ប៉ុន្តែសេដ្ឋវិមានរបស់លោកដូណាល់ត្រាំមិនទាន់អូខេនៅឡើយដែរនឹងខ្ញុំសូមជម្រាបចឹងរីឯសហគមន៍អឺរ៉ុបក៏អត់ទាន់សម្រេច 100% ថាគេនឹងសម្រេចចិត្តយ៉ាងណាដែរគាត់ថាថាណែសុំឲ្យដោះស្រាយទៅណាបើមិនដោះស្រាយទេគេនឹងចេះគេនឹងចុះអានឹងគេហៅថាគ្រាន់តែជាការគំរាមទេក្បាច់ក្នុងតម្រាបច្ចេកសង្គ្រាមគេហៅថាលើកស្នាបន្លាក្អែកគំរាមទៅគំរាមមកឥឡូវយើងក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងចង់សួរបងប្អូនថាតើយើងមានបានសម្លឹងមើលឃើញភាពគេហៅថាភាពកំសោយភាពទុនជ្រាយរបស់រដ្ឋាភិបាលខ្មែរយើងដែរអត់ក្រោយពេលដែលគេគម្រាមមកនេះវាអត់ឃើញគាត់ថាអត់ខ្វល់ហើយចង់ផ្ដាច់ជំនួយផ្ដាច់ឲ្យខ្ទេចទៅណាមិនចង់ទេអត់ខ្វល់មិនត្រឹមតែប៉ុណ្ណឹងថ្មីនេះប្រទេសចិនបានថ្លែងពីទីក្រុងប៉េកាំងមកថ្មីថ្មីទៀតពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកទៅបំពេញទស្សនកិច្ចនៅស្រុកចិនមុនរញ្ញធ្វើពិធីនៅអង្គរនេះពិធីបន់ស្រន់សុំសុខសន្តិភាពនៅអង្គរវត្តនេះលោកមិនទៅចិនពេលនោះប្រធានរដ្ឋបាលចិនប្រកាសក្នុងនាមលោកជាប្រធានរដ្ឋបាលហ្មងប្រកាសម្ដងទៀតជាលើកទី6នឹងធ្វើជាខ្នងបង្អែកម្ដងនេះវាយត្រង់ចឹងមកធ្វើជាខ្នងបង្អែកដល់រឹងមាំរបស់ប្រទេសកម្ពុជាដែលកំពុងតែដឹកនាំដោយគណៈបកប្រជាជននឹងក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាចឹងប្រកាសចឹងម្ដងទៀតបឹងដូច្នេះបានន័យថាម៉េចបានន័យថាជំហររបស់កម្ពុជាគឺអត់មានស្រឹកអត់មានចុះញោមប្រើភាសាសាមញ្ញគេហៅថាអត់ញោមអត់ចុះញោមជាមួយនឹងការគំរាមកំហែងរបស់បរទេសលោកខាងលិចឡើយដូច្នេះ
ông bốc phát cho bà dương sông đâm từ ông lúc đây chỉ không ai bà chăng rứt cháu bà tế là bọc luôn tiền lại group thuyết Ảm rích thuyết bà rốc nâng Oceania, Australia hỏi bán chí điệp thà tu ông lúc bằng cái anh khá mà thơ ba tập cầm tìm tí ai nè đi, ai nè nụ đặt cùng liếp đặt tôn là cam mà lơi là tha bị bà khám ai cứ ấp bà giói tê mà mình chưa tê xạ lồng mở tư ông pro prai vào dương con tài cho mình dây tha ở lúc bàn trăm tài khát băng phê bởi lìa nâng khát băng lôi cắt tài bằng nọ à vậy đại ở lúc lúc xây băng xây chung tiêu nơi khăn nông ba tập cầm vì mà sao mấy nhỉ Australia hay nâng trong sắp phải ra đi dư thả nơi xa rát ẩm rích ấp phải giỏi tê để nơi tép bằng bài côn mơ thai vào đây xây và bồn côn tư viết là xả chiêng hai bà mình chưa thế màu cho họ tê anh tôi sẽ cho việc miếng phải giỏi sau mưa này ai lớn đi chiên đó cầm rất muối tăng tay mình thế nào tăng bị nhóm rùa lơ tức đây càng phải chia đi trong để dây tâm chất rất phẩm buồn bảo ní chỉ lớp thì môi đại trong khơi con tốt miễn bó thì căm chỉ môi đại nhiều bài bao bốn từ tôi khó khơi chẳng này dương man phẹp hơi lục xong bằng xí đứng dương man phải làm hơi thả cổng chết tay bọc lao về ăn bốc phải là bò dương tay cú cú phải lại tức á ai bị hô á cú rùi thôi thằng lục xong bằng xì anh nâng trơn miên tô các bọt chết nâng thay nam mua chạy chết bằng khàn mọt là ta sẽ vãn đi bởi xin bờ lập học à lời rừng đi bàn khai tư chỉ ca bất cây sắp phẩm buôn phê rồi thảo bê ni ăn bốc phải là bò dương xong tia hữu mùi tia ra chấp lục cấm sọc khá môn lục xăm làng xì có phần tay bỏ phôn chạm mớ lắm sao cơm tờ la ca cầm phu nâng tranh môn lục cấm sọc khá có bất mên bị bẩn đăng đăng lục xăm làng xì chôn cao mên có phần tay tờ la ca cầm phu nâng bác xa vỡ la ca cắt đây lục xăm đang xin muốn lục cầm sạch hà chưa ta sẽ bàn ở chồng anh lấy chôn muốn với tôi chỉ cắt cái đây khỏi anh lại chôn khỏi cắt cái đây muốn anh nó viên chẳng bị prua là ta bị ba lúc mình là ngôn tê vì miếng cái ca khác cái hai thác cái ca bẩn toàn cái ca khác cái hai thác cái ca bẩn toàn nâng cách ca khác kể hai thác chỉ cách ca vừa chỉ bằng tỏ mình sâu sầm khẳng sạp toán ấy xong đây được trong này gì mạnh bà toán xong cầm bánh mà chưa xong đây được bó ăn phục ra dương đai được tế thả lục xong ràng xí nâng tranh xa cầm các bọt chết môn lục cầm sạc hà tụ chìa lục cấm sạc hà bàn trơ kịp đăng môn dạc bê và mang khai cọt đầu của ả nâng kể hai tha rương bằng toàn chưa ạ cậu cố thả ạ chưa ạ bỏ ạ chưa hai lùi đọt đầy máu bà chưa ai chụp bẹt sân bàn hai chàng rung chàng mơ thằng ọc nìa rương trả hơn phía hai để ông bộc ra cho bà dương tay để tha thứ vì cho anh ta thở vì mình thở mà rồi phía rồi thế tại vì cô xong đây
cua xong rồi hốt đo phê mất nó ăn phô ra cho bao dương chết tại chát mốc đã chồng ngon tha bia giờ mất ta nè mà đấy có ai nì dê rương môn hay rương là vô bài và tê chết băn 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 nà nấy có tì môn hay ta tì môn áp lóc bọ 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 ăn sẽ khó khăn nhà mọt xin mở học ấy xin cho xin là ơ mình lên nè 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 ơ thông minh ơi có bần tay ca bất trâu xâm ra giảm tích năm mà phải thương ngay đồng bây bàn thông minh vô mà đã đồng bây phụ phê có bần tay à xa phía can dấu bài nâng việc thỏa mái ta xa văn nâng dễ mạnh mán bà bố mơ rương chăng chăng mán số thác ba mình lướt cho mà phụ phê kia số thác vì cô ấy sẽ chứ, đại dương tới thầy chạy rùm lê cho rương đi. Chạy chung đó bóng bóng phụ chứa bó rõ cái mai dương tổng hợp hình yêu. À vậy đại dương chạp bà rộng. Tốt kia thiệt đó. Khiêm cầm phong tay rùm phân kết thả. Vắp và thoa xanh thần nia rồi viên hôn xe nâng xong chẳng xì nâng miên mà đón tiệt lời hết ấy tí mùi lúc này vô rộng bàn trây hôn xe bàn sân giả hai thả bà sân chìa đây thằng na cả đời đại con sẽ nhé lướt lên tôi hay là xong chẳng xì quất đừng tới cắt và vật chào mọi người